ស្វាគមន៍មកកាន់ Flash News អន្តរជាតិប្រទេសថៃគ្រប់ទឹកទៀតហើយនៅពេលនេះអ្នកឯកទេសពុកសាស្ត្ររបស់ខ្លួននៅពេលថ្មីថ្មីបានបញ្ជាក់ថាទីតាំងដែលមានសារធាតុលីចូមចំនួន2កន្លែងត្រូវបានរកឃើញនៅផងងាពោលបាននិយាយអំពីកំហាប់លីចូមគឺច្រើនជាងទីតាំងដែលមានសារធាតុលីចូមសំខាន់សំខាន់មួយចំនួននៅលើពិភពលោកទៅទៀតដែលនេះមានន័យថាថៃអាចនឹងក្លាយជាស្ដេចក្រាញ់ខាងផលិតរថយន្តអគ្គិសនីមួយរូបនៅពេលអនាគតរបបកំហើញនេះបានធ្វើឲ្យមហាចតារបស់រដ្ឋាភិបាលថៃកាន់តែមានពលិយក្នុងការប្រែក្លាយប្រទេសខ្លួនទៅជាអ្នកផលិតរថយន្តអគ្គិសនីដ៏សំខាន់របស់ពិភពលោកទីតាំងលីចូមនៅខេត្តភៀកខាងត្បូងប្រទេសថៃនេះត្រូវបានបញ្ជាក់ដោយជំនួយការសាស្ត្រាចារ្យគឺលោកអាឡុងកតហ្វាន់កាដែលជាអ្នកឯកទេសខាងគីមីវិទ្យានិងភូកសាស្ត្រនៅសាកលវិទ្យាល័យយូឡាឡុងកនកំហាប់លីចូមជាមធ្យមដែលត្រូវបានរកឃើញនៅក្នុងខេត្តផាងាមានប្រហែលជា 0.4% គឺច្រើនជាងទីតាំងលីចូមសំខាន់សំខាន់មួយចំនួនទូទាំងពិភពលោកទៅទៀតលោកអាឡុងកតបានពន្យល់ថាសារធាតុលីចូមទាំងនេះមានប្រភពចេញពីបំរែបំរួលនៃសូលូសុងគ្រីស្តាល់នៃម៉ាក់ម៉ានៅលើសម្បកផែនដីដែលមានជាប់ទំនាក់ទំនងទៅនឹងថ្មក្រានីតដែលជាទូទៅត្រូវបានគេរកឃើញនៅតំបន់ភាគខាងត្បូងកាលពីថ្ងៃទី3ខែមករាលោកវ៉ាស៊ីនណាន់តាដែលជាអគ្គនាយករងស្ដីទីនៃនាយកដ្ឋានឧស្សាហកម្មនិងរ៉ែបាក់ធំបានលើកឡើងថានាយកដ្ឋានបានអនុញ្ញាតឲ្យរុករករ៉ែលីចូមនៅទីតាំងចំនួន3នៅក្នុងស្រុកតាកៅធុងនៅខេត្តផាងានៅកន្លែងរុករករ៉ែរួងគិតយ៉ាងហោចណាស់មានលីចូម14,800,000 តោនដែលមានសារធាតុលីចូមអុកស៊ីត 0.45% ត្រូវបានរកឃើញយោងតាមមន្ត្រីខាងលើបានឲ្យដឹងថារ៉ែលីចូមនៅរួងគិតតែមួយកន្លែងអាចមានសក្តានុពលផ្គត់ផ្គង់ទៅដល់រថយន្តអគ្គិសនីដែលប្រើប្រាស់ថ្មលីចូម50គីឡូវ៉ាត់ម៉ោងបានយ៉ាងហោចណាស់10,000,000គ្រឿងឯណោះលោកបានសម្ដែងការជឿជាក់ផងដែរថាការរកឃើញនេះអាចនឹងទាក់ទាញក្រុមហ៊ុនផលិតរថយន្តអគ្គិសនីធំៗមកបង្កើតមូលដ្ឋាននៅក្នុងប្រទេសថៃបាននៅពេលអនាគតខាងមុខនេះក្រោយបើកបោក្រោមជាតិស្រវឹងពីនៃចន្លោះពីចិត្ត1,300ដុល្លារទៅដល់1,700ដុល្លារនៅវៀតណាមថ្លៃពេកអ្នកប្រព្រឹត្តខុសខ្លះសុកចិត្តចោលម៉ូតូរបស់ខ្លួនតែម្ដងរហូតធ្វើឲ្យនគរបាលនៅក្នុងទីក្រុងហូជីមិញអស់កន្លែងទុកទៅហើយលោកវរៈសនីឯកលីមិនហានគរបាលមកពីទីក្រុងហូជីមិញបានលើកឡើងនៅក្នុងសន្និសីទសារព័ត៌មាននៅពេលថ្មីថ្មីនេះថាមានយានយន្តគ្រប់ប្រភេទជិត 155,000 គ្រឿងត្រូវបានរឹបអូសនៅក្នុងឆ្នាំ2023ហើយដោយសារតែការផាកពិន័យចំពោះអ្នកបើកបរក្រោមជាតិស្រវឹងត្រូវបង់ច្រើនជួនកាលលើកតម្លៃម៉ូតូទៅទៀតទើបអ្នកល្មើសជាច្រើនសម្រាប់បោះបង់ម៉ូតូចោលតែម្ដងដើម្បីជំនួសឲ្យការបង់ប្រាក់លោកលីមិនហាបានបញ្យល់ទៀតថាដោយសារតែមូលហេតុនេះហើយឥឡូវនេះនាយកដ្ឋាននគរបាលចរាចរណ៍នៅក្នុងទីក្រុងហូជីមិញគ្មានកន្លែងសម្រាប់ដាក់យានយន្តទាំងនោះនោះឡើយហើយការផ្ទុកណែនតាន់តាប់បែបនេះអាចបង្កហានិភ័យទៅជាផ្ទុះបានអ្នកបើកបរដែលរកឃើញមានសារធាតុអាល់កុលនៅក្នុងបរិមាណមួយត្រូវបានពិន័យនៅក្នុងប្រទេសវៀតណាមយោងតាមបទបញ្ញត្តិបច្ចុប្បន្នបានចែងថាបើរកឃើញកំហាប់ជាតិអាល់កុលលើស80មីលីក្រាមនៅក្នុង100មីលីលីត្រនៃឈាមឬក៏ 0.4 មីលីក្រាមក្រោម1លីត្រនៃខ្យល់ដង្ហើមគឺអាចរងការពិន័យខ្ពស់បំផុតចន្លោះពី1,293ដុល្លារដល់1,724ដុល្លារហើយបើបើកបរនៅក្នុងស្ថានភាពស្រវឹងអាចរងការផ្ដន់ទាទោសប្រមទ័ននៅពេលណាដែលមានការបង្កគ្រោះថ្នាក់ឬក៏ផលវិបាកផ្សេងៗ
ពិធីរៀបអភិសេករយៈពេល10ថ្ងៃដល់13ខ្ទួខ្ទីរបស់ព្រះអង្គម្ចាស់អាប់ដុលម៉ាទីនដែលជាបុត្រាទី10នៃព្រះចៅស៊ូតុងព្រីណេបានឈានដល់ថ្ងៃដ៏អូឡារិកកាលពីថ្ងៃអាទិត្យម្សិលមិញនេះដែលមានការបាញ់កាំភ្លើងធំអបអរសាទរព្រះអង្គម្ចាស់ម៉ាទីនដែលមានប្រជជន32ប្រវត្តិសាបានគ្រងនឹងឈុតជាមេបញ្ជាការកងទ័ពរីឯកូនក្រមុំដែលមានឈ្មោះថាយ៉ាងមូលីយ៉ាអានីសារ៉ូសណាមានវ័យ29ឆ្នាំដែលត្រូវជាចៅស្រីនៃទីប្រឹក្សារបស់ប្រជាស៊ូតុងគឺស្ថិតនៅក្នុងឈុតរ៉ូពណ៌សដ៏វែងអន្លាយអបដោយគ្រឿងអលង្ការដ៏ចិញ្ចែងចិញ្ចាចសម្រាប់ព្រះរាជពិធីនៅវិមានអេស្តាណាហើយភ្ញៀវដ៏សំខាន់ប្រហែលជា5000រូបរួមមានគ្រួសាររាជវង្សមកពីអារ៉ាប៊ីសាអូឌីតយ៉ូដានីព្រមទាំងប្រធានាធិបតីឥណ្ឌូនេស៊ីលោកយូហ្គោវីដូដូប្រធានាធិបតីហ្វីលីពីនលោកហ្វឺណាដិនម៉ាកូជូនីនិងលោកលីសានឡុងនាយរដ្ឋមន្ត្រីនៃប្រទេសសិង្ហបុរីនិងអេសរាជជនជាន់ខ្ពស់មកពីបណ្ដាប្រទេសដទៃទៀតដូចជាកម្ពុជាជាដើមថ្ងៃអាទិត្យម្សិលមិញនេះគឺជាថ្ងៃដ៏ពិសេសជាងគេនៃពិធីអភិសេករយៈពេល10ថ្ងៃដោយកូនកំឡោះម៉ាទីននិងកូនក្រមុំអានីសាបានបង្ហាញវត្តមានជាសាធារណៈជាលើកដំបូងក្នុងនាមជាគូស្វាមីភរិយានៅក្នុងពិធីដង្ហែតាមរថយន្ត Rolls Royce ដើម្បីស្វាគមន៍អ្នកចូលរួមអបអរសាទររាប់ម៉ឺននាក់នៅទូទាំងរាជធានីបណ្ដាសារីប៊ីហ្គាវ៉ាន់អ្នកចូលរួមអបអរម្នាក់បាននិយាយថាឱកាសបានឃើញគ្រួសាររាជវង្សរៀបអភិសេកបែបនេះគឺមានតែម្ដងតែប៉ុណ្ណោះនៅក្នុងមួយឆាកជីវិតព្រះអង្គម្ចាស់ម៉ាទីនមានភាពល្បីល្បាញខ្លាំងណាស់នៅក្នុងបណ្ដាញទំនាក់ទំនងសង្គមដោយសារតែព្រះអង្គមានរូបរាងសង្ហានិងថែមទាំងមានចំណេះដឹងខ្ពស់ថែមទៀតផងព្រះអង្គម្ចាស់គឺជាបុត្រាទី10នៃព្រះចៅស៊ូតុងហាសាណាប៊ូកៃដែលជាស្ដេចមានទ្រព្យសម្បត្តិច្រើនជាងគេបំផុតលើពិភពលោកសូមបញ្ជាក់ថាពិធីរៀបអភិសេករបស់ព្រះអង្គគឺចាប់ផ្ដើមកាលពីថ្ងៃទី7ខែមករានេះដោយមានពិធីផ្សេងផ្សេងនៅក្នុងរយៈពេលរហូតដល់10ថ្ងៃឯណោះកំអែភ្នំភ្លើងហូរចាក់ដោយទឹកទន្លេទៅហើយទៅដល់កន្លែងណាខ្ទេចកន្លែងនឹងតែម្ដងផ្ទះជាច្រើនបានរងការឆាបឆេះក្រោយភ្នំភ្លើងផ្ទុះនៅភូមិនិរដីនៃប្រទេសអ៊ីស្លង់កាលពីថ្ងៃអាទិត្យភ្នំភ្លើងនេះចាប់ផ្ដើមព្រោះកំអែចេញនៅភូមិខាងជើងនៃទីក្រុងនេសាទដែលមានឈ្មោះថា Grindavik ប៉ុន្តែគេមិនទាន់ដឹងច្បាស់ថាតើវាហូរចាក់សំដៅទីណានោះទេការផ្ទុះភ្នំភ្លើងនេះទៀតសោតគឺជាការផ្ទុះលើកទី5ហើយនៅឧបទ្វីប Horizon បើគិតចាប់តាំងពីឆ្នាំ2021មកហើយវាផ្ទុះចេញពីប្រព័ន្ធភ្នំភ្លើង Svazagi ថ្មីត្បិតវាមើលទៅដូចគួរឲ្យយញើប៉ុន្តែគ្មានពលរដ្ឋណាម្នាក់រងគ្រោះដល់អាយុជីវិតនោះទេដោយសារតែមុនផ្ទុះប្រជាពលរដ្ឋប្រមាណជា 4,000 នាក់នៅក្នុងទីក្រុង Gendavik ត្រូវបានជំនះចេញអស់ទៅហើយសូមបញ្ជាក់ថាប្រទេសអ៊ីស្លង់គឺឧស្សាហ៍មានការរញ្ជួយនិងមានភ្នំភ្លើងផ្ទុះយ៉ាងញឹកញយដោយសារតែស្ថិតនៅចន្លោះសន្តានដែលងាយទទួលរងគ្រោះធម្មជាតិប្រទេសចិនបានចោទប្រកាន់អាមេរិកថាបានបញ្ជូនសញ្ញាខុសយ៉ាងធ្ងន់ធ្ងរទៅកាន់អ្នកដែលជំរុញឲ្យមានឯករាជ្យភាពនៅកោះតៃវ៉ាន់បន្ទាប់ពីលទ្ធផលបោះឆ្នោតត្រូវបានប្រកាសកាលពីថ្ងៃសៅរ៍រដ្ឋមន្ត្រីការបរទេសអាមេរិកកាំងលោកអែនតូនីប្លេគិនបានផ្ញើសារអបអរសាទរប្រធានាធិបតីថ្មីរបស់តៃវ៉ាន់គឺលោកវីលៀមឡាយភ្លាមៗបន្ទាប់ពីដឹងថាលោកជាប់ឆ្នោតប៉ុន្តែទីក្រុងប៉េកាំងបានចាត់ទុកសារនោះថាជាការរំលោភលើការបដិញ្ញាចិត្តរបស់ទីក្រុងវ៉ាស៊ីនតោនក្នុងការរក្សាទំនាក់ទំនងផ្លូវការតែមួយគត់ជាមួយនឹងទីក្រុងប៉េកាំងលោកឡៃមកពីគណៈបកប្រជាធិបតេយ្យជឿនលឿនបានបដិញ្ញាថានឹងការពារតៃវ៉ាន់ពីការឈ្លានពានរបស់ចិនឲ្យបានស
ាអបអសាទូសម្រាប់មេដឹកនាំថ្មីរបស់តៃវ៉ាន់គឺទទួលបានជោគវិញពិភពលោករួមទាំងលោកប្លេគិនដែលសង្កត់ធ្ងន់អំពីភាពជាដៃគូរវាងទីក្រុងតៃប៉ិនិងទីក្រុងវ៉ាស៊ីនតោនដោយសារតែមានឫសគល់នៃតម្លៃប្រជាធិបតេយ្យតែមួយលោកប្លេគិនបានសង្កត់ធ្ងន់ថាអាមេរិកដែលជាសម្ព័ន្ធមិត្តដ៏ធំមួយរបស់តៃវ៉ាន់បដិញ្ញារក្សាសន្តិភាពស្ថិរភាពនៅច្រកសមុទ្រតៃវ៉ាន់ផងដែរឃើញយ៉ាងដូច្នេះក្រសួងការបរទេសចិនបានចេញមកឆ្លើយតបភ្លាមៗផងដែរដោយលើកឡើងយ៉ាងដូច្នេះថាចិនប្រឆាំងដាច់ខាតចំពោះរដ្ឋតំណាក់តំណងណាមួយរវាងអាមេរិកនិងតៃវ៉ាន់ហើយក៏ប្រឆាំងចំពោះការជ្រៀតជ្រែកក្នុងកិច្ចការតៃវ៉ាន់នៅគ្រប់មជ្ឈបាយឬក្រោមលេះណាមួយផងដែរសូមបញ្ជាក់ថាប្រទេសលោកខាងលិចផ្សេងទៀតបានផ្ញើសារអបអរសាទរមេដឹកនាំថ្មីរបស់តៃវ៉ាន់រួមមានចក្រភពអង់គ្លេសបារាំងអាល្លឺម៉ង់ជាដើមសូមអរគុណសម្រាប់ការតាមដាន Flash News អន្តរជាតិ។